ចឹងគឺតាក់ទងទៅនឹងការបំពេញបុណ្យបារមីចឹងកណ្ដាក្នុងវិជាដកមានសម្ដែងពីព្រះបរមពោធិសត្វដ៏អង្កើតជាមរិតកណ្ដាហ្នឹងហើយជាមរិតពីររឿងកណ្ដាហ្នឹងហើយហើយមរិតនេះគឺថាសត្វតែមានប្រាជ្ញាទាំងកាន់សិលកណ្ដាអហ្នឹងហើយហើយយើងស្ដាប់យើងសិក្សាទៅក៏យ៉ាងជ្រះថ្លាក្នុងគុណដែលមានក្នុងព្រះសម្មាសម្ពុទ្ធគឺពុទ្ធគុណហើយបានទៅជាពុទ្ធានុសតិបណ្ណាសិក្សាពជាដកហ្នឹងទៀតណាបាននៅពុទ្ធានុសតិកើតឡើងទៀតបណ្ណាហើយយ៉ាងទៀតក៏យើងបានយល់ដឹងហេតុផលនៅក្នុងជីវិតនេះបណ្ណាទំព័រ294ទៀតណាក្នុងបីដកលេខ59ចឹងណាចំក្រោយចឹងណាពីរជាដកចំក្រោយណាហ្នឹងមួយរុបរុបមិគ្គជាដកហើយមួយទៀតសរភៈជាដកណារុបរុបមិគ្គជាដកនេះគឺជាឈ្មោះនៃព្រះបរមពុរិស័ទព្រះអង្គកើតជាស្ដេចមរឹកមានពួរសម្បល់ដូចផែនក្តាមាសអញ្ចឹងទៀតបណ្ណាហើយភ្នែកនឹងដូចត្បូងទទឹមជើងនឹងទាំង4ដូចជាលៀបទឹកលាក់ណាស្រស់ស្អាតហើយកន្ទុយដូចចាមរៃដូចកន្ទុយចាមរៃហើយព្រះអង្គលះបង់ពួកភូមិទាំងឡាយមកនៅក្នុងព្រៃស្វាយលេយទៅដោយដើមរាំងជាទីមនោរម្យមាត់ទន្លេគង្គាហើយមានបំណងនឹងរក្សាឧបោសថណានឹងមរិតព្រះរមពុរិស័ទហ្នឹងហើយនិយាយពីទេវទត្តក្នុងកាលនោះកើតជាមនុស្សអកតញ្ញូហ្នឹងដែលព្រះអង្គទ្រង់ប្រោកជាដកហ្នឹងគឺប្រោកទៅលើទេវទត្តដែលមិនដឹងគុណព្រះសាសនាមិនដឹងគុណព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គសម្ដែងថាធ្លាប់មានការមិនដឹងគុណនឹងពីមុនមករឿយរឿយច្រើនជាតិហើយក្នុងកំណើតដែលព្រះអង្គជារូបមិគៈជាដកហ្នឹងណារូបមិគៈហ្នឹងណាគឺទេវទត្តហ្នឹងកើតជាមនុស្សជាកូនជាថៃនៅក្នុងនគរវិរណសី
ម៉ែឪមិនបានឲ្យសិក្សារៀនសូត្រអីទេដល់ឲ្យគិតថាកូនមួយចាយទ្រព្យសម្បត្តិនឹងមិនអស់ចាំបាច់ឲ្យកូនទៅរៀនសូត្រហត់នឿយលំបាកកូនធ្វើអីគំនិតដែលគិតខុសដល់អញ្ចឹងវាខ្វះការអប់រំខ្វះការចេះដឹងអត់ពីម៉ែឪទៅហ្នឹងណាម៉ែឪក៏រៀបចំមានដីប្រពន្ធមានភរិយាអីចឹងជាគ្នាក៏ប៉ុន្តែជាមនុស្សចាប់ផ្ដើមដោយការសែកគប់មិនល្អហ្នឹងឯងហ្នឹងឯងដោយគេសម្លឹងឃើញទ្រព្យសម្បត្តិឲ្យខ្លួនឯងហ្នឹងចង់ធ្វើក្រន់បើហ្នឹងក៏ចេះតែឲ្យទ្រព្យទៅអ្នកនេះអ្នកនោះអីចឹងទៅឲ្យតែគេមករណេបរណបអែបអបនឹងក៏ចាយវាយទ្រព្យសម្បត្តិទៅបានគេសរសើរបានគេលើកតម្កើងហែហោមអីហ្នឹងរហូតដល់ទៅប្រព្រឹត្តនៅអបាយមុខណាគេនាំទៅលេងសើចសប្បាយលបែងឈីសងទៅក៏ណាវិន័យវិន័យអស់ទ្រព្យសម្បត្តិរហូតដល់ទៅសំពាក់បំណុលគេដោយសារលបែងហើយក៏គេមករឹបអូសយកទ្រព្យសម្បត្តិអីអស់សងគេអត់រួចនៅជាពាក់គេទៀតដល់អញ្ចឹងគិតថាមានតែស្លាប់មានតែស្លាប់នឹងអញ្ចឹងថាឲ្យអ្នកទាំងអស់គ្នាទៅយកទៅព្រោះឪពុកម្ដាយយើងបានកប់កំណត់នៅមាត់ទន្លេកងគៀនឹងដល់ទៅទៅក៏ប្រាប់គេរីកសម្បើមណាស់ដើម្បីនឹងចាត់ចែងជីកកំណប់នឹងខ្លួនឯងសាសៀក៏លោតចូលទៅក្នុងទឹកដើម្បីសម្លាប់ខ្លួននឹងដល់ពេលលោតទៅវាធ្លាក់ក្នុងទឹកត្រាប់ទៅវាភ័យខ្លាចស្លាប់អញ្ចឹងពវេប្រវាហែលណាមិនដែរតាមទឹកនឹងទៅហើយដល់អញ្ចឹងស្រែកឲ្យគេជួយបានទៅទំនាក់ទំនងជាមួយនឹងព្រះបរមពុទ្ធិស័ព្ទនឹងឯងអញ្ចឹងព្រះអង្គឮសំឡេងគូឲ្យអាណិតរបស់មនុស្សអញ្ចឹងព្រះអង្គគិតថាមានយើងដូច្នេះគឺសូមកុំឲ្យមនុស្សដែលលងទឹកនោះឯងស្លាប់ហើយអញ្ចឹងពុទ្ធិស័ព្ទក៏បានមកហើយទុះរត់ទៅខាងក្រោមទឹកឲ្យឆ្ងាយហើយហែលស្កាត់ហែលមកបានដល់បរោះនឹងឯងអញ្ចឹងហើយឲ្យបរោះនឹងតោងលើខ្នងនឹងក៏ហែលត្រឡប់មកកាន់លំនៅឋានរបស់ព្រះអង្គវិញហ្នឹងហើយយើងហៅព្រះអង្គចឹងចាស់ព្រោះដោយសេចក្តីគោរពក្នុងនាមដែលព្រះអង្គទ្រង់ជាព្រះបរមពុរិស័ទបំពេញបុណ្យបារមីណាហ្នឹងហើយហើយក៏ឲ្យស្នាក់អាស្រ័យនៅទី3ថ្ងៃចឹងទៅទាំងដែលព្រះអង្គនិយាយជាភាសាមនុស្សបានទៀតផងចឹងហ្នឹងឯងកុំឲ្យប្រាប់ដល់អ្នកដទៃណាណា
នឹងឯងកុំឲ្យថាខ្ញុំនឹងនៅក្នុងទីនឹងតែប៉ុណ្្នឹងទេហើយត្រូវជូនមកត្រើយមកខាងទៅហ្នឹងឯងឲ្យជីកលើខ្នងហ្នឹងព្រះអង្គហែលឆ្លងទឹកទៅត្រើយមកខាងទៀតជូនដំណើរទៅនឹងនិយាយពីក្នុងរាត្រីនោះព្រះអគ្គមហេសីព្រះនាងខេមាទាំងជាព្រះអគ្គមហេសីនៃព្រះបាទព្រហ្មទត្តហ្នឹងទ្រង់ព្រះសបិនឃើញមានមរឹកពួរមាសចេះសំដែងធម៌ហើយបានស្ដាប់ព្រះធម៌ដល់តើនឡើងអញ្ចឹងក៏នឹកឃើញថាបើមិនមានមរឹកបែបនឹងទេគឺយើងមិនអាចមកយល់សពអីឃើញអញ្ចឹងទេណាដល់អញ្ចឹងចំណងដែលចង់ស្ដាប់ពធមរឹកពួរមាសហ្នឹងគឺចង់ខ្លាំងមែនទែនទាំងបានទូលព្រះរាជាហ្នឹងឲ្យជួយសម្រេចបំណងរបស់ខ្លួនហ្នឹងហើយបើមិនអញ្ចឹងទេខ្លួននឹងណាសោកសៅកើតទុកព្រោះហេតុតែមិនបានស្ដាប់ណាស្ដាច់មរឹកសម្បល់មាសភ្នែកដូចជាតបងតតិមហ្នឹងឯងជើងដូចជាកិលេពោទាំង4ណាគឺថាព្រះនាងទ្រង់ព្រះសបិនឃើញរូបរាងព្រះបរមពុរិស័ទហ្មងចឹងក៏ណាស់ហ្នឹងឯងអញ្ចឹងព្រះជាក៏លួងលោមព្រះទេពីអ្នកកុំឲ្យបំបាក់ប្រតិយអីគឺថាយើងជាស្ដេចនឹងចាប់ចែងបានប្រជុំនិមឺនមុខមន្ត្រីថាអាចមានទេមរិទ្ធដែលមានរូបរាងពួរសម្បល់អញ្ចឹងហ្នឹងឯងបាននិមឺនមុខមន្ត្រីនឹងទូលព្រះអង្គថាមុខតែមានហើយព្រះអង្គហ្នឹងឯងអញ្ចឹងគឺថាប្រកាសចំពោះជារះរបស់ព្រះអង្គនឹងតើអ្នកណាបានដឹងថាមរឹកនឹងនៅក្នុងទីណាទីណានឹងបានក្នុងវិជាដកនឹងចាប់ផ្ដើមពីព្រះបាទព្រហ្មទត្តនឹងឯងប្រកាសថានោណាប្រាប់មរឹកនោះជាមរឹកដ៏ឧត្តមជាមរឹកទាំងឡាយដល់យើងយើងនឹងឲ្យស្រុកសួយនឹងនាងនារីដែលស្អាតស្អាងហើយដោយល្អដល់បុគ្គលនោះហ្នឹងហើយឲ្យប្រាក់1000ថាបណៈដាក់លើខ្នងដំរីបុគ្គលឲ្យទាំងដំរីនោះទៀតព្រមទាំងប្រាក់1000មិនត្រឹមតែប៉ុណ្ណឹងឲ្យស្រុកសួយហ្នឹងហើយនឹងនារីដ៏ស្អាតម្នាក់ហ្នឹងហើយដែលបានស្អិតស្អាងហើយប្រដាប់ទៅដោយគ្រឿងប្រដាប់របស់ស្ត្រីនឹងហើយឲ្យនឹងឲ្យសម្បើមតែហ្មងចឹងដើម្បីបានស្ដាប់មរិទ្ធនឹងឯងមកសម្ដែងពធួរឲ្យព្រះអគ្គមហេសីតាមដែលបហប្រតិយរបស់ព្រះអគ្គមហេសីនឹងគឺត្រូវការ
ខ្លាំងណាស់បើមិនបានទេព្រះនាងនឹងសោយព្រះវិលាល័យដោយសារតែចំណងនឹងខ្លាំងចឹងណាហើយក្នុងដំណឹងដែលបានទូងស្គរប្រកាសរោអ្នកដែលបានដឹងពីស្ដេចមរឹកពួកមាសហ្នឹងចឹងហ្នឹងឯងសិទ្ធិបុត្រដែលអាក្នុងបេកដកហ្នឹងក៏ដាក់ថាសិទ្ធិបុត្រដែរពីមុននោះណាកូនសិទ្ធិក្រោយមកក៏ក្រីក្រលំបាកអញ្ចឹងទៅជំពាក់គេអញ្ចឹងទៅដល់វាមកជួបរឿងហ្នឹងគឺថាមិនអាចនឹងណាគោរពតាមពាក្យសន្យាបានព្រោះសន្យាជាមួយនឹងព្រះបរមពុរិស័ទអត់ប្រាប់អ្នកណានឹងឯងគឺថាកុំឲ្យមាននោះណាណាទៅរំខានព្រះអង្គណាព្រះអង្គលាក់ខ្លួននៅរក្សាសិលក្នុងព្រៃនឹងប៉ុន្តែឥឡូវឮសូរទ្រព្យសម្បត្តិដែលត្រូវបាននឹងសម្បើមណាស់ហើយជាតិជាមនុស្សអកតញ្ញូចឹងណាទ្រុះមិត្តក្នុងលក្ខណៈហ្នឹងហៅថាទ្រុះមិត្តនឹងឯងចឹងក៏បានត្រាបទូលដល់ព្រះជាគឺតាមរយៈនៃអ្នកប្រកបប្រកាសនឹងមកដល់ណាអាមាធំហើយក៏បានចូលគាល់ព្រះជានឹងឯងសូមព្រះអង្គប្រទានស្រុកសួយនឹងនាងនារីដែលស្អិតស្អាមដល់ទូលព្រះបង្គំជាខ្ញុំចុះទូលព្រះបង្គំជាខ្ញុំនឹងត្រាបទូលនៅមរឹកនោះជាមរឹកដ៏ឧត្តមជាមរឹកទាំងឡាយដល់ព្រះអង្គរួចចឹងទៅព្រះជាក៏សប្បាយប្រតិយណាបានចាត់ចែងរៀបចំគ្នាហើយឆ្លងទលេគង្គានឹងទៅទៀតធ្វើដំណើរទៅហើយបានឲ្យឈប់ហ្នឹងណាគឺថារៀបចំកម្លាំងមកលមួមនឹងចូលទៅស្ងាត់ដល់ទីជិតហើយបានហ្នឹងឯងសិទ្ធិបុត្រហ្នឹងមនុស្សដែលទ្រុះមិត្តហ្នឹងបានពោលទូលព្រះរាជាថាដើមស្វាយនិងដើមសាលព្រឹកក្នុងដងព្រៃនោះមានផ្ការីកគឺថាផែនដីនឹងដេរដាស់ទៅដោយស្មៅមានសម្ផស្សទន់ស្រួលមានពួរក្រហមដូចជាសម្បល់នៃសត្វមេភ្លៀងមរឹកនោះស្ថិតនៅក្នុងដងព្រៃនោះនឹងបានទូលព្រះរាជាអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់អភិសម្ពុទ្ធគាថាព្រះបាទព្រហ្មទត្តបានទៅជួបនឹងមរឹកនឹងហើយមរឹកនឹងព្រះបរមពុរិស័ទបានដឹងថាភ័យបានកើតឡើងហើយដោយសារបរោះដែលទ្រុះមិត្តជាពិតប្រកបហើយមនុស្សទាំងអស់ឡោមព័ទ្ធក្នុងព្រៃនឹងប្រដាប់ទៅដោយព្រួយគិតថាអាចនឹងបាញ់ឲ្យអន់កម្លាំងឲ្យរបួសហើយនឹងចាប់តាមក្រោយហើយព្រះ
រំពរិស័ទចម្លឹងមើលដល់ជុំវិញដឹងថាទីពឹងរបស់ខ្លួនគឺមានតែព្រះរាជាទេក៏បានដើរសំដៅទៅរកព្រះរាជានឹងឯងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាប្របាទទ្រមតតក៏ទ្រង់យឹតនៅព្រះទម្រង់កៅតនឃើញរឹកដើរមកហ្នឹងព្រះអង្គទ្រង់យឹតសដោយគិតថានឹងបាញ់ឲ្យមរឹកហ្នឹងអន់កម្លាំងកុំឲ្យរត់រួចដើម្បីនឹងចាប់នឹងឯងទៅហ្នឹងណាគឺព្រះអង្គក៏ទ្រង់យឹតនៅព្រះទម្រង់កៅតនព្រួយហ្នឹងណាធ្នូហ្នឹងហើយបានផ្ទប់ទៅដោយកម្មសហើយស្ដេចចូលតម្រង់ទៅឯមរឹកត្រលេកឃើញព្រះរាជាហើយក៏ទូលអង្វរអំពីចម្ងាយជាភាសាមនុស្សថាបបិទ្ធមហារាជសូមព្រះអង្គឈប់សិនបបិទ្ធព្រះអង្គប្រសើរក្នុងរដ្ឋក្នុងដែនណាប្រសើរក្នុងរដ្ឋក្នុងដែនក្នុងប្រទេសនគរសូមព្រះអង្គកំបាញ់នៅទូលព្រះបង្គំជាខ្ញុំឡើយនរណាណោបានក្រាបទូលដំណើរនេះដល់ព្រះអង្គថាមរឹកនោះស្ថិតនៅក្នុងដងព្រៃនេះហ្នឹងហើយហ្នឹងគឺព្រះតមានទភាព្រះអង្គទ្រង់បានប្រកាសសម្ដែងទាំងក្លងឃ្លាវាចារបស់ស្ដេចមរឹកនឹងយ៉ាងណាយ៉ាងណាគឺថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់សម្ដែងហ្នឹងហើយបានព្រះរាជានឹងឮសូមរឹកនិយាយជាភាសាមនុស្សចឹងព្រះអង្គមានប្រហាប្រតិណារៀងភ័យកើតឡើងចឹងភ័យត្រង់ដែលថាមរឹកមានពាក្យសម្ដីគឺថាពិរោះគួសមមានក្លងឃ្លាល្អល្អះហើយថែមទាំងជាភាសាមនុស្សព្រះអង្គរៀងភ័យមកដឹងស្អីចេះចឹងហើយក៏ដាក់ចុះនៅអាវុធរបស់ព្រះអង្គហើយមនុស្សទាំងអស់ក៏បានដាក់ចុះនៅអាវុធនោះឯងព្រួញធ្នូស្នានឹងហើយព្រះរាជាក៏បានត្រាស់ឆ្លើយនៅបញ្ហានឹងណាបណ្ណាបន្តខ្សែអត់ពាន់មិយរយ3ណាខ្សែលេខរៀងតបតបបានចឹងហ្នឹងហើយរឿងរ៉ាវនៃរូបមិគ្គជាដកព្រះបរមពុរិស័ទព្រះអង្គមានបុណ្យបារមីមានទានមានសិលជាដើមហ្នឹងបានឧបត្ថម្ភដល់រូបកាយសំបីព្រះអង្គកើតជាមរឹកក៏មានរូបរាងល្អមានកម្លាំងខ្លាំងមានពណ៌សម្បុរស្អាតហ្នឹងណាដែលធ្វើឲ្យមានរឿងរ៉ាវកើតឡើងដូចជាព្រះនាងខេមាគមហេសី
បោះព្រះរាជានឹងទ្រង់ព្រះសបិនអីអីចឹងហើយជាពិសេសការបំពេញបុណ្យបារមីរបស់ព្រះអង្គមានឧបនិស័យធ្វើឲ្យព្រះអង្គសម្បីនៅក្នុងកំណើតជាសត្វផ្សេងផ្សេងគឺព្រះអង្គចេះសម្ដែងកធោហើយច្រើននៅទំនាក់ទំនងជាមួយនឹងព្រះរាជាដើម្បីឲ្យព្រះរាជានឹងឯងគ្រប់គ្រងព្រះនគរប្រកបដោយធោទៀតផងធ្វើឲ្យបានសេចក្តីសុខដល់ពពួកជនច្រើនហ្នឹងហើយគឺថាអ្វីដែលល្អគួរឲ្យយើងចាប់អារម្មណ៍ហ្នឹងគឺណាការរំលឹកដាស់តឿននឹងឯងចឹងអត់មែនបានលុយបានកាក់អីទេស្ដាប់ធួក៏ប៉ុន្តែបានស្មារតីហើយស្មារតីហ្នឹងឯងដែលនាំឲ្យមានការប្រព្រឹត្តអំពើជាកុសលហើយស្មារតីនឹងឯងដែលនាំឲ្យមានការយល់ដឹងការពិតនៃជីវិតហើយមានសេចក្តីសុខទ្រព្យសម្បត្តិឯណានឹងអាចមកឲ្យមានសេចក្តីសុខចឹងបាននោះក៏ណាដូច្នេះស្ដាប់ពធអត់មានបានប្រាក់ទេក៏ប៉ុន្តែយើងគិតមើលចុះអាការដែលមិនបានចេះដឹងអាការដែលងងអាការដែលបាត់បង់ស្មារតីប្រព្រឹត្តទៅដោយសេចក្តីប្រមាថនឹងប្រព្រឹត្តបាណារិបាតអតិនេទានសត្រុបតែដល់ទៅយល់ដឹងក្នុងពធអាចទៅជាមនុស្សឆ្លាតមនុស្សឆ្លាតជាពិសេសគឺថាចេះជួយខ្លួនឯងឲ្យរួចពីបាបអាហ្នឹងតែមើលចឹងត្រៃលែងជាងមាសប្រាក់លុយកាក់ដោយសារបានលើការចេះដឹងហ្នឹងហើយយើងបានជ្រាបអំពីការត្រាស់ដឹងរបស់ព្រះអង្គហ្នឹងសំខាន់ក្នុងការដែលព្រះអង្គទ្រង់ប្រទានណាពធុទេសនាប្រកាសសម្ដែងអំពីសច្ចធម៌ហ្នឹងឯងពីការពិតនៃជីវិតដូចជាយើងរៀនជាប្រក្រតីរាល់ថ្ងៃអំពីរូបធម៌នាមធម៌គឺជីវិតជាប្រក្រតីហ្នឹងហើយឃើញជាធัวដែលគួកំណត់ដឹងហ្នឹងណាជាធัวដែលមិនគួឲ្យខ្វល់មិនគួឲ្យរវល់មិនគួឲ្យប្រកាន់ជាធัวដែលត្រូវដាក់ចុះមិនជាភារៈអីដែលនឹងឲ្យមកណាហួងហែងមិនជាភារៈអីដែលនឹងត្រូវមកឲ្យរវល់ឲ្យខ្វល់ទៅដោយសារនាមរូបនឹងទេពីព្រោះនាមរូបហ្នឹងវាមាននៅសាមញ្ញលក្ខណៈដែលមិនឲ្យប្រកាន់ដែលមិនឲ្យខ្វល់នឹងគ្រប់សភាវៈជាបរមត្តជានាមជារូបឬជាចិត្តជាចេតសិកជារូបនឹងហ្នឹងណាដូច្នេះការចេះដឹងតាមរយៈនៃការដែលយើងបានទទួលអវាទពីព្រះអង្គហ្នឹងគឺណាសំខាន់មែនទែនទាំងណាបានកំណត់មាសប្រាក់លុយកាក់ឯណាក៏មិនស្មើនឹងបាននៅកំណត់គឺបឋមរតនៈនេះឯងហ្នឹងហើយនៅក្នុងពេលនោះព្រះរាជាក៏បានឆ្លើយណាយ៉ាងគួរសមទៅនឹងស្ដេចមរិទ្ធណាព្រះបរមពោធិសត្វចឹងហ្នឹងហើយដែលព្រះបរមពោធិសត្វសួរថាអ្នកណាដែលទូលព្រះអង្គទៅថាមានមរិទ្ធណាដូចជាទូលព្រះបង្គំហ្នឹងនៅក្នុងព្រៃហ្នឹងបានព្រះរាជាត្រាស់ថាណែសំឡាញ់ហៅមរឹកហ្នឹងថាសំឡាញ់បរោះជាអ្នក
បានប្រាប់ណាដល់យើងគឺនៅក្នុងទីនេះឯងមិនឆ្ងាយទេបរោះនឹងបានប្រាប់នៅដំណើរនោះដល់យើងថាមរឹកនឹងស្ថិតនៅក្នុងទីនេះឯងហ្នឹងហើយបរោះនឹងឮសូរអញ្ចឹងក៏ថយក្រោយមកដូចថារីកខ្លួនណាហ្នឹងត្រង់ដែលខ្លួនឯងបានរស់រៀនមានជីវិតណាសុខសុខហ្មងចឹងដោយសារមរឹកណាហើយខ្លួនឯងនឹងអត់មានមេត្តាត្រាតន័យអត់មានការស្មោះស្ម័គ្រអីសោះគឺថាប្រព្រឹត្តនៅការទ្រុបមិត្តនឹងឯងយ៉ាងតន់ហត់ហ្មងចឹងគឺថាក្រាន់តែចូលទៅដល់ព្រះនគរជួបព្រឹត្តិការណ៍នឹងដែលអត់មានអៀនអន់ណាគឺខ្មាស់អៀនអីសោះហ្នឹងហើយដល់អញ្ចឹងព្រះបរមពុរិស័ទក៏បានទូលព្រះជាបានឮមកថានរជនពួកខ្លះក្នុងលោកនេះបានពោលពាក្យពិតយ៉ាងនេះថាកំណាត់ឈើដែលគេស្រង់ឡើងប្រសើរជាងឯនរជនពួកខ្លះដែលគេស្រង់ឡើងមិនប្រសើរទេគឺបានពោលអញ្ចឹងពោលថាបានឮមកថាណាមនុស្សខ្លះក្នុងលោកនេះបានពោលនៅពាក្យពិតគឺថាមានអ្នកដែលបានពោលពាក្យហ្នឹងពោលថាម៉េចពោលថាកំណាត់ឈើដែលគេស្រង់ឡើងហ្នឹងប្រសើរជាងចំណែកមនុស្សខ្លះហ្នឹងដែលគេស្រង់អំពីទឹកមកហើយហ្នឹងគឺមិនប្រសើរទេគឺបានន័យថាមនុស្សអកតញ្ញូមនុស្សទ្រុបមិត្តមនុស្សប្រព្រឹត្តទៅដោយធัวលាមកអក្រក់ហ្នឹងដែលគេស្រង់អំពីទឹកហ្នឹងណាគឺពិតជាចាញ់នៅកំណាត់ឈើគល់ឈើដែលគេស្រង់ពីទឹកហ្នឹងណាមិននិយាយអំពីកិរិយាអណិតអសោអីអីហ្នឹងថាអត្ថប្រយោជន៍ទេហ្នឹងណាអំពើដែលប្រព្រឹត្តទៅដើម្បីជួយដើម្បីសង្គ្រោះរបស់ព្រះបរមពុរិស័ទនឹងនៅតែជាបារមីរបស់ព្រះអង្គនៅតែជាឧបនិស្ស័យក្នុងបហប្រតិយមេត្តាករុណាស្រោចស្រង់សត្វលោកសន្សំក្នុងបហប្រតិយសន្តាននៃព្រះអង្គអញ្ចឹងមិនត្រូវទៅកើតទុកក្តៅក្រហាយអីនឹងអំពើដែលធ្វើនឹងទេប៉ុន្តែដែលនិយាយនេះគឺនិយាយអំពីតួបុគ្គលនឹងគឺថាមិនប្រសើរមិនប្រសើររហូតដល់ទៅមិនស្មើនឹងកំណាត់ឈើមេឈើគល់ឈើដែលគេស្រង់អំពីទឹកអាដែលគេស្រង់អំពីទឹកនឹងគឺគេអាចយកមកធ្វើពើជាទឹកពាក់សម្ភារៈអីក៏បានសំគួរទៅតាមឈើនឹងណាវាអាចប៉ះឈើល្អអីចឹងដែរលំចាំអីអីចឹងទៅនឹងឬក៏គេអាចធ្វើជាអុសណាដុតដំដៅខ្លួនអីអីក្នុងរដូវតិចអីចឹងបានហ្នឹងហើយឯចំណែកមនុស្សអកតញ្ញូមនុស្សទ្រុបមិត្តមនុស្សប្រព្រឹត្តបាបធัวអេតអៀនខ្មាស់ហ្នឹងគឺថាចាញ់អំណាចឈើដែលគេស្រង់ពីទឹកហ្នឹងទេអញ្ចឹងព្រះរាជាមិនតាន់បានដឹងសាច់រឿងថាណាណាអីជាណាណាហ្នឹងក៏បាន
សួរទៅថាម្នាលមរឹកអ្នកតេះដៀលមរឹកទាំងឡាយឬបាក់សីទាំងឡាយឬក៏មនុស្សទាំងឡាយយើងមានភ័យច្រើនព្រោះតែលឺអ្នកនិយាយភាសាមនុស្សនឹងព្រះរាជាសួរថាតើមរឹកហ្នឹងតែដៀលណាណាណាជាមរឹកឬក៏ជាបាសាបស័យឬក៏ជាមនុស្សហ្នឹងណាសួរដើម្បីឲ្យច្បាស់តែដៀលណាណាព្រោះឥឡូវហ្នឹងគឺថាយើងរៀងបែបភ័យណាមកជួបអ្នកដែលចេះនិយាយភាសាមនុស្សហើយនិយាយសត្វតែពាក្យរបស់បណ្ឌិតណានិយាយពាក្យប្រកបទៅដោយប្រាជ្ញាការចេះដឹងគឺមិនសមជាសត្វដែលយើងតម្រង់ធ្នូស្នាទៅរកសោះណាព្រះអង្គរង្គាសចំពោះអំពើរបស់ព្រះអង្គហ្នឹងណាហើយរៀងភ័យកើតឡើងចឹងបានព្រះបរមពោធិសត្វពោលថាខ្ញុំព្រះអង្គបានស្រង់មនុស្សណាដែលរសាប់ទៅក្នុងផ្លូវទឹកមានទឹកច្រើនទឹកជ្រៅមានខ្សែទឹកហូររហ័សឥឡូវភ័យនេះឯងបានមកដល់ទូលព្រះបង្គំជាខ្ញុំហើយព្រោះហេតុតែការស្រង់មនុស្សនោះបបិទ្ធមហារាជការរួបរួមនិងអសប្បរោះតែងនាំមកនៅសេចក្តីទុក្ខហើយមនុស្សនោះគឺនៅក្បែរព្រះអង្គនឹងឯងអូយដល់រៀងរួញហ្មងឮសូរដល់រឿងរបស់ខ្លួនណាហ្នឹងហើយប៉ុន្តែអានព្រះជាអានព្រះជាប៉ុន្តែអានអានខុសទៀតអានថាមានព្រះជាជួយណាពីព្រោះបានប្រាប់មរឹកនឹងគឺថាព្រះអង្គត្រូវការណាស់ដើម្បីព្រះកិមែស័យអញ្ចឹងគឺម្ដេចបដាគឺថាយើងនៅក្បែរព្រះរាជាប៉ុន្តែអានខុសសោះទៀតហ្នឹងហើយព្រះរាជាថាយើងនឹងបាញ់នៅព្រួយនេះទៅតាមអាកាសជាព្រួយដែលមានស្លាបកតុយ4ហើយនឹងឲ្យព្រួយនឹងផ្ដាច់នៅសរីរៈបរោះនោះឲ្យចំកដាលដើមទ្រូងយើងនឹងសម្លាប់មនុស្សបែបនេះឯងជាមនុស្សទ្រុះមិត្តជាអ្នកធ្វើនៅកិច្ចដែលមិនគួរធ្វើមិនដឹងនៅឧបការៈគុណដែលធ្វើហើយប្រកបដូច្នោះអានព្រះជាប៉ុន្តែឥឡូវព្រះជាប្រកាសថានឹងបាញ់ព្រួយទៅអាកាសឲ្យព្រួយព្រះអង្គមានអានុភាពណាស់នឹងផ្ដាច់នៅសរីរៈបរោះនោះឯងគឺថាបាញ់ចំកដាលដើមទ្រូងហើយនឹងផ្ដាច់នៅសរីរៈបរោះនឹងបានទាំងដោយកម្លាំងទ្រូងព្រះអង្គហ្នឹងណាដល់អញ្ចឹងអ្នកដែលអាចជាទីពឹងបាននៅតែជាព្រះបរមពុរិស័ទដដែលណាព្រះបរមពុរិស័ទគិតថាកុំឲ្យបរោះនឹងស្លាប់ដោយសារតែមានរឿងរ៉ាវជាប់ជាមួយនឹងព្រះអង្គអញ្ចឹងក៏បានពោលឡើងថាបបិទ្ធព្រះជនិន្ទៈសັບបរោះទាំងឡាយរមែងមិនសរសើរនៅការសម្លាប់របស់អ្នកប្រាជ្ញឬក៏មនុស្សពេល
គឺថាសប្បុរសទាំងឡាយនឹងមិនសរសើរការសម្លាប់ទោះជាសម្លាប់អ្នកប្រាជ្ញក៏ដោយសម្លាប់មនុស្សពេលក៏ដោយគឺមិនសរសើរការសម្លាប់នឹងទេដោយពិតសូមឲ្យមនុស្សអ្នកដែលមានបាបធម៌នឹងទៅផ្ទះចុះតាមសេចក្តីប្រាថ្នាផាត់ណាដែលព្រះអង្គត្រូវប្រទានដល់បុរសនោះសូមព្រះអង្គទ្រង់ប្រទាននៅផាត់នោះដល់បុរសនោះចុះចំណែកខ្ញុំព្រះអង្គនឹងធ្វើតាមសេចក្តីប្រាថ្នារបស់ព្រះអង្គថាព្រះអង្គសន្យាឲ្យទ្រព្យសម្បត្តិមាសប្រាក់លុយកាក់អីស្អីស្អីនឹងឲ្យដល់បុរសនឹងតាមដែលបុរសនឹងបានប្រាប់អំពីទូលវេវង្គមនៅក្នុងទីនេះគឺថាព្រះអង្គប្រទានឲ្យចុះណាតាមវាចាដែលបានប្រកាសហើយហើយឲ្យគេទៅផ្ទះទៅចំណាយទូលវេវង្គមនឹងទៅតាមព្រះអង្គព្រះអង្គឲ្យទូលវេវង្គមធ្វើអីព្រោះអត់តែដឹងរឿងថាព្រះអគ្គមហេសីត្រូវការអីណាដឹងតែថាមករកព្រះអង្គនឹងចាប់ព្រះអង្គនឹងឥឡូវគឺថាទូលព្រះបង្គំនឹងទៅតាមព្រះអង្គឲ្យទូលព្រះបង្គំជាសัตว์សម្ដែងសិល្បៈរំឬក៏ធ្វើម៉េចតាមដែលព្រះអង្គប្រើចុះទូលព្រះបង្គំទៅតាមអំណាចនៃព្រះអង្គព្រះជាក៏បានណាត្រាស់ថាមនាលណាប្រាក់មាសណាហៅពពុរិស័តថាសัตว์អីថាព្រះមាសចឹងទៅណាមរឹកដល់ប្រសើរបੰដាសប្បរោះទាំងឡាយអ្នកដែលមិនប្រទុះចំពោះមនុស្សដែលប្រទុះនោះគឺថាចាត់ថាជាសប្បរោះដោយពិតមនុស្សដែលមានបាបធัวចូលទៅផ្ទះរបស់ខ្លួនតាមប្រាថ្នាចោះរបស់ណាដែលយើងត្រូវឲ្យដល់បរោះនោះយើងនឹងឲ្យដល់បរោះនោះយ៉ាងទៀតយើងនឹងឲ្យនៅស្រុកសួយដល់អ្នកឲ្យនេះគឺឲ្យដល់ព្រះបរមពុរិស័ទហ្នឹងហើយអាមកឃ្លាខាងក្រោយណាអហញ្ចតេគាមវរំតតិមិហ្នឹងគឺព្រះអង្គបានព្រះជាបានត្រាស់ថាបੰដាសប្បុរសទាំងឡាយគឺអ្នកណាដែលមិនបទុះចំពោះមនុស្សដែលបទុះមករកខ្លួនហ្នឹងគឺព្រះជាសរសើរពុរិស័ទហ្នឹងណាគឺព្រះអង្គនឹងមិនបទុះចំពោះមនុស្សដែលបទុះចំពោះព្រះអង្គនឹងអញ្ចឹងគឺថាអ្នកដែលមិនប្រទុះនឹងគឺជាសប្បុរសដោយពិតទូលវេបង្គំគឺធ្វើណាព្រះជានឹងគឺថាយើងធ្វើតាមរឹកដល់ប្រសើរនឹងដែលបានប្រាប់ថាឲ្យបរោះនឹងឯងទៅផ្ទះហ្នឹងណាក៏ប៉ុន្តែយើងនឹងឲ្យនៅស្រុកសួយដល់មរឹកហ្នឹងនឹងថាមានអីក៏មានទីកន្លែងភូមិផែនដីមានព្រៃមានអីផ្ដល់ឲ្យដល់មរឹកហ្នឹងដើម្បីនឹងបាននៅណាក្នុងទឹកដីទីកន្លែងហ្នឹងចឹងទៅណាហើយបានព្រះបរមពុរិស័ទហ្នឹងក៏បានពោលថាបបិទ្ធមហារាជសំឡេងរបស់ចចកនិងគ្រៀលគេដឹងបានដោយងាយឯសម្ដីរបស់មនុស្សគេដឹងបានដោយក្រជាងសម្ដីសត្វនោះទៅទៀត
បរោះណាមានចិត្តល្អដែលគេសម្គាល់ថាជាញាតិជាមិត្តជាសម្លាញ់ក្នុងកាលមុនបរោះនោះរមែងជាសត្រូវវិញក្នុងកាលជាខាងក្រោយនឹងគឺព្រះបរមពុរិស័ទនឹងគឺថាចង់សាកមើលណាប្រហាប្រតិចិត្តរបស់ព្រះរាជាហ្នឹងណាបានពោលពាក្យហ្នឹងគឺថាសំឡេងរបស់សត្វគឺគេងាយដឹងគេងាយដឹងគឺថាសំដែងនៅអាការៈយ៉ាងណាសំឡេងអីអីហ្នឹងគឺថាត្រង់ទៅតាមវិស័យរបស់សត្វក៏ប៉ុន្តែសម្ដីរបស់មនុស្សគេដឹងបានដោយក្រណាស់សកេសកាណាស់ថាផ្សេងធ្វើផ្សេងកែប្រែក្រឡាស់តាមក្រោយគឺថាលំបាកដឹងមិនដូចជាពាក្យមិនដូចជាសម្លេងឬក៏អកប្បកិរិយារបស់សត្វទេហើយព្រះបរមពុរិស័ទថាបរោះណាមានចិត្តល្អដែលគេស្គាល់ថាជាញាតិជាមិត្តជាសម្លាញ់ក្នុងកាលមុនគឺថាក្រោយមកអាចជាសត្រូវវិញគឺចង់បញ្ជាក់ថាព្រះរាជានឹងដោះដូរពាក្យសម្ដីអីអីនឹងក្នុងកាលជាខាងក្រោយណាអភិសម្ពុទ្ធគាថាណាហ្នឹងនៅពេលចំក្រោយមកទៀតទាំងប៉ុន្តែក្នុងព្រះអត្ថកថាបានបន្តសេចក្តីទៅគឺព្រះរាជាបានដាច់ញាថានឹងធ្វើតាមសន្យាមិនបៀតបៀនដល់ស្ដេចមរឹកទេហើយក៏អត់មានដើម្បីនឹងប្រើប្រាស់នៅដាច់មរឹកនឹងឲ្យទៅធ្វើអ្វីដេះផ្ដាស់នោះទេគឺអគ្គមហេសីពនាមព្រះនាងខេមានឹងត្រូវការស្ដាប់ព្រះធម៌បានទ្រង់ព្រះសិបិននឹងហើយការពិតគឺមានដាច់មរឹកមានពួរសម្បល់មាសដែលអាចនឹងសម្ដែងព្រះធម៌បានមែនដូចជាព្រះនាងទ្រង់សិបិនអញ្ចឹងគឺសូមឲ្យដាច់មរឹកនឹងឯងធ្វើដំណើរទៅជាមួយនឹងពួកយើងដើម្បីនឹងឲ្យព្រះនាងទេវីស្ងប់ប្រតិរីករាយបានសំដោយបំណងប្រាថ្នាអញ្ចឹងពុរិស័ទក៏ទៅតាមព្រះរាជាសម្ដែងទៅធัวនឹងមិនចំពោះតែព្រះគមហេសីអញ្ចឹងដល់និមឺនមុខមន្ត្រីទាំងមានអវាទដល់ព្រះរាជាឲ្យគ្រប់គ្រងប្រទេសនគរប្រកបដោយធัวទាំងព្រះរាជានឹងបានមកជាព្រះអនន្តណាប៉ុណ្ណាហ្នឹងហើយហើយក្នុងការបូជាព្រះធัวរបស់ព្រះរាជាគឺព្រះរាជានឹងបានប្រកាសក្នុងព្រះនគរនឹងមិនឲ្យបៀតបៀនដល់មរឹកហ្នឹងហើយទោះជាមរឹកនឹងមកស៊ីស្រូវកន្ទូងអីអីដំណាំដាំដុះអីគឺដាច់ខាតមិនឲ្យបៀតបៀនដល់មរឹកនោះសូម្បីតែដេញក៏ឲ្យដេញទៀតណាហ្នឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាពួកអ្នកជនបទមកប្រជុំគ្នាពួកអ្នកនិគមក៏មកប្រជុំគ្នាដោយសារថាវាមានពួកមរឹកមកស៊ីសតូមកស៊ីតំណាំ
ដល់អញ្ចឹងអត់ហ៊ានដេញព្រោះខ្លាចល្មើសនឹងរាជវិញ្ជាវាមានទោសអញ្ចឹងក៏បានមកក្រាបទូលដល់ព្រះរាជាថាពួកមរឹកស៊ីស្រូវអស់ហើយសូមព្រះសម្មតិទេពកំចាត់នៅពួកមរឹកនោះចេញហើយព្រះរាជាឆ្លើយតបទៅនឹងពួកអ្នកស្រុកនឹងថាសូមកុំឲ្យមានជនល្បាតទាំងដែនទៅចូលវិនាសដោយពិតទៅបើវាត្រូវវិនាសដោយមរឹកទាំងអស់ហ្នឹងយើងបានឲ្យអភ័យដល់ពួកមរឹកទាំងពួកបក្សីមិនប្រទូសដល់ស្ដាច់មរឹកឡើយយើងមិនមានជនបទក៏ដោយជនបទមិនមានដល់យើងក៏ដោយយើងឲ្យពួកដល់ស្ដាច់មរឹកហើយគឺយើងមិនលេបសម្ដីមិននិយាយកុហកមិនកែប្រែឡើយហើយអញ្ចឹងមរឹកវាចេះតែមកស៊ីត្រូវស៊ីសន្ទូងស៊ីដំណាំអីអីហ្នឹងហើយអ្នកស្រុកហ្នឹងក៏លូលតំអីតាមហ្នឹងក៏លឺដល់ព្រះបរមពុទ្ធសាសន៍ព្រះបរមពុទ្ធសាសន៍ក៏ចាត់ការប្រជុំដល់ពួកមរឹកទាំងអស់នឹងឯងទាំងគឺថាកុំឲ្យទៅបៀតបៀនអ្នកស្រុកកុំឲ្យស៊ីដំណាំហើយមរឹកទាំងអស់នឹងក៏ស្ដាប់ពាក្យព្រះរំពោរិស័តហើយក៏មិនស៊ីនៅស្រូវសន្ទូងដំណាំដាំដុះរបស់អ្នកស្រុកនឹងទៀតឡើយហើយអ្នកស្រុកនឹងធ្វើសញ្ញាដាក់ស្មៅដាក់អីចឹងដឹងថាអានឹងគឺជាកន្លែងដែលហួងហែងដំណាំដាំដុះអីអីចឹងគឺថាមរឹកទាំងអស់នឹងមិនបានបៀតបៀនអ្នកស្រុកតទៅទៀតប៉ុណ្ណានឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងអំពីរឿងរ៉ាវអសតញ្ញូរបស់ទេវទត្តនឹងមានពីមុននឹងមកទាំងនឹងហើយហើយយើងស្ដាប់ចរិយាការប្រព្រឹត្តរបស់ព្រះបរមពុទ្ធិស័តចឹងទៅយើងជ្រះថ្លាជ្រះថ្លានឹងគឺធ្វើឲ្យយើងមានជាក្តីដឹងខ្លួនថានឹងប្រព្រឹត្តល្អនឹងឯងព្រោះបើយើងមិនប្រព្រឹត្តល្អទេយើងទៅធ្វើអាក្រក់នឹងដើម្បីអីអានឹងឯងធ្វើដើម្បីអ្នកណាអានឹងឃើញវាមានតែរឿងវត្តសង្សារនឹងឯងអំពើដែលប្រព្រឹត្តធ្វើដោយបាបកម្មផ្សេងផ្សេងហ្នឹងគ្មានអ្វីក្រៅតែអំពីភាពជាទាសៈរបស់កិលេសភាពជាទាសៈរបស់បាបតែប៉ុណ្ណោះហ្នឹងឯងដូច្នេះគឺការប្រឹងប្រែងដែលជួយខ្លួនឯងហ្នឹងគឺដូចជាបុគ្គលងើបហើយមិនមុជទៅវិញអញ្ចឹងហ្នឹងឯងមិនមុជទៅក្នុងបាបមិនធ្វើជាខ្ញុំរបស់បាបហ្នឹងទេពីព្រោះវាអត់ឃើញថាខ្លួនឯងទៅធ្វើបាបដោយប្រការផ្សេងផ្សេងដោយកាយវិជាចិត្តនឹងធ្វើដើម្បីខ្លួនឯងបានទៅជាស្អីវាអត់មានវាអត់មានចំណេញចំណូលអីពីរឿងធ្វើបាបនឹងមានតែសកម្មភាពបំរើកិលេសមើលគុណចាស់ផ្សំជាមួយនឹងសតបដ្ឋានបរិបត្តិទៅចឹងវារកខ្លួនយើងជាអ្នកបានស្អីនឹងអត់មានអញ្ចឹងប្រព្រឹត្តអំពើជាកុសលធ្វើអីធ្វើឲ្យអ្នកណាអានឹងបើយើងលើកជាបញ្ហាណា
គឺថាកុសលដែលចម្រើនឡើងនេះគឺដោយអំណាចនៃសតិសម្បជញ្ញៈដែលវាចារអំពើអាក្រក់នឹងឯងនឹងឯងរមែងកើតឡើងអំពីហិរិនិងអតបៈខ្មាស់ខ្ពើមបាបនឹងឯងមានសតតឋានក៏មិនបានប្រកាន់ថាមានខ្លួនយើងដដែលហ្នឹងប៉ុន្តែកុសលទាំងអស់នេះឯងដែលអប់រំឲ្យមានប្រាជ្ញាស្មារតីមានសតតឋានហ្នឹងដឹងថាកុសលធម៌ក៏ព្រោះអាស្រ័យបច្ច័យបានជាវាចាបាបនឹងឯងចាប់តាំងអំពីវាចាបាបនឹងគឺវាដោយកុសលហើយស្រេចដោយសតិសម្បជញ្ញៈជាកុសលជាការកើតឡើងនៃសតិសម្បជញ្ញៈដែលប្រព្រឹត្តទៅនឹងរហូតដល់ទៅកុសលឆ្នាក់សតិប្បដ្ឋានកុសលឆ្នាក់សតិប្បដ្ឋានមិនបានទំនប់បំរំអំពីអកុសលអកុសលនឹងអាចនឹងញ៉ាំងសតិប្បដ្ឋានអីនឹងឲ្យកើតឡើងបានទេចឹងហ្នឹងណាគឺមិនអាចឡើយមិនអាចថាសេចក្តីល្អរមែងសម្រេចដល់មនុស្សធ្វើបាបវាមិនដែលមានយ៉ាងណាមិញសតិប្បដ្ឋានក៏មិនបានកើតឡើងដោយបាបដោយអកុសលឯណានោះឡើយតែសតិប្បដ្ឋានចម្រើនឡើងបានដោយឧបការៈអំពីទានសិលភាវនាជ្រះថ្លាក្នុងបរតនត្រៃស្ដាប់ទធួរមានការចេះដឹងបន្តិចម្ដងបន្តិចម្ដងរហូតដល់បានដឹងជីវិតជាប្រកដីនឹងសត្វតែជាការកើតឡើងនៃសភាវៈធួរធ្វើកិច្ចធ្វើនតិជាធម្មតាជាកិច្ចនតិរបស់ធួរដូចជាពាក្យថាធัวនឹងមានហើយជាពាក្យដែលបង្កប់ទៅដោយអត្តន័យដែលពុទ្ធបរិស័ទអប់រំសតិប្បដ្ឋានយល់បានច្បាស់ដែលថាធัวមានហើយនឹងគឺដោយអត់មានដឹងខ្លួនថាត្រូវចម្រើនតប្បដ្ឋានយ៉ាងម៉េចត្រូវចម្រើនវិបស្សនាយ៉ាងម៉េចត្រូវបាននៅសេចក្តីស្ងប់យ៉ាងម៉េចត្រូវបានធัวនេះធัวនោះនឹងយ៉ាងម៉េចគឺគណិតដែលត្រូវការឲ្យខ្លួនឯងបាននឹងវាអត់មានស្រាប់ហើយតែធัวនឹងមានបណ្ណាគឺជាតួធัวប៉ុណ្ណឹងមានត្រូវការរួធัวអីដតីមកឲ្យធัวដែលកំពុងមាននឹងធัวដែលកំពុងមាននឹងវាមានត្រូវការធัวអីដតីក្រៅពីកើតហើយនឹងរលត់ទៅវិញគឺជាការមិនខ្វះខាតអ្វីទាំងអស់នៅធัวដែលកើតឡើងហើយនឹងកាលណាបើបានដឹងអញ្ចឹងនឹងឯងតែជាបដិបត្តិធัวជាធម្មរតនៈដែលប្រសើរដែលអបរំទៅដោយគ្រប់កុសលធัวទាំងអស់នឹងឯងជាការជ្រោមជ្រែងដោយឧបនិស្ស័យក្តីល្អហើយនឹងបានសិក្សាពធัวដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រកាសនឹងនឹងឯងហើយនៅក្នុងវិជាដកមួយទៀតឈ្មោះសរភៈជាដកនឹងឯងព្រះបរមពុរិស័ទព្រះអង្គជាមរិទ្ធនៅក្នុងកាលនោះព្រះអនន្តក៏ជាបរិជាព្រះអង្គនាំសេនាយោធាអីនឹងកំសាន្តដោយការបាញ់មរិទ្ធនឹងចឹង
ដែលកម្លាំងព្រះអង្គខ្លាំងណាស់ហ្នឹងណាហើយពជាដកនេះគឺព្រះអង្គទ្រង់ប្រោបទៅលើបញ្ញាក្រាស់បញ្ញារហ័សរបស់ព្រះសិរីបុត្រនៅពេលដែលព្រះអង្គយាងចុះអំពីទេវលោកហ្នឹងណាសម្ដែងព្រះអភិធម្ម7កម្ពីហើយហ្នឹងណាអង្គយាងមកហើយនឹងសួរបញ្ហាតាមលំដាប់នៃព្រះរាជបុគ្គលហ្នឹងមកដល់ព្រះសិរីបុត្រហ្នឹងហើយភិក្ខុទាំងឡាយហ្នឹងស្ញើចសរសើរបញ្ញាព្រះសិរីបុត្របានព្រះអង្គទ្រង់សម្ដែងពជាដកហ្នឹងបញ្ជាក់អំពីព្រះសិរីបុត្រហ្នឹងយល់ដឹងអត្ថសេចក្តីនៃសភាសិទ្ធហ្នឹងយ៉ាងលឿនរហ័សហ្នឹងហើយពីប្រកាលដែលព្រះអង្គទ្រង់យាងពីទេវលោកមកសួរក្នុងវិស័យនៃព្រះសិរីបុត្រដែលកំពូលខាងបញ្ញាហ្នឹងព្រះសិរីបុត្រឆ្លើយតាមវិស័យដែលមិនអាចពីខុសដតេឆ្លើយរួចប៉ុន្តែដល់ព្រះអង្គទ្រង់សួរក្នុងពុទ្ធវិស័យព្រះសិរីបុត្រហ្នឹងតិចបន្តិចដោយមិនដឹងថាត្រូវយកខណ្ឌឬយកអាយតនៈឬយកធាតុហ្នឹងមកឆ្លើយទៅតាមអធិស្ស្រ័យនៃព្រះអង្គដែលលើកជាបញ្ហាហ្នឹងតល់តែព្រះអង្គទ្រង់ប្រទាននៃអំពីខណ្ឌបានព្រះសិរីបុត្រហ្នឹងគឺថាឆ្លើយដោយទឹកធ្លាក់ពីលើភ្នំមកឲ្យកកុកចឹងទៅហ្នឹងហើយអាហ្នឹងពុទ្ធវិស័យផងណាចឹងក្រណតិដែលបន្តិចទេហ្នឹងហើយតែព្រះអង្គទ្រង់ប្រទាននៃមកគឺថាព្រះសិរីបុត្រអត់មានតិអីទៀតទេចឹងដូចជាទឹកដែលបាក់មុខទំនុកពីលើភ្នំហើយសម្រុកធ្លាក់មកចឹងឯងចឹងបានព្រះអង្គសម្ដែងសរសើរព្រះសិរីបុត្រហ្នឹងនៅក្នុងសរភៈជាដកនេះហ្នឹងឯងសរភៈជាដកនេះជាឈ្មោះនៃព្រះបរមពុរិស័ទជាមរិទ្ធហើយព្រះអនន្តជាពរាជាមានកម្លាំងណាហើយពេលមួយហ្នឹងពាត់មរិទ្ធមួយមរិទ្ធហ្នឹងគឺព្រះបរមពុរិស័ទហ្នឹងចំព្រះអង្គហ្នឹងហើយប្រកាសថាណាដែលឲ្យមរិទ្ធហ្នឹងរត់រួចពីមុខណាគឺថាយើងដាក់ទោសណានោះព្រះជាលេងសบายអញ្ចឹងណាដាក់ទោសគេអីអីអញ្ចឹងតាមតែសบายអញ្ចឹងទៅអាហ្នឹងហើយតែនៅមានកិលេសនៅជាបុថុជនគឺអញ្ចឹងហើយអញ្ចឹងព្រះអនន្តអីហ្នឹងក៏ដែរហ្នឹងហើយសบายសិនអញ្ចឹងទៅតាមហ្នឹងប៉ុន្តែឧបនិស្ស័យតាក់ទងនឹងព្រះបរមពុរិស័ទមករឿយរឿយអញ្ចឹងដល់អញ្ចឹងពូអាមាត្យទាំងអស់លើពរាជាថាដាក់ទោសអញ្ចឹងចង់លួស្ដាច់វិញដែរត្រូវរើគ្នាយើងធ្វើម៉េចសាមគ្គីគ្នាព្រមព្រៀងគ្នាធ្វើឲ្យមរឹកនឹងរត់រួចចំពោះប្រភពនៃពរាជាឲ្យព្រះអង្គខ្មាស់យើងម្ដងអញ្ចឹងធ្វើបានមែនចឹងធ្វើឲ្យមរឹកនឹងមានផ្លូវមានប្រឡោះរត់ចំកន្លែងព្រះរាជាណាហើយដល់អញ្ចឹងព្រះរាជាបាញ់ទីក្រោយទៅហើយបាញ់ពុរិស័ទទៅនឹងបាញ់ពុរិស័ទឆ្លាតក្នុងការកិច្ចព្រួយទៅណាគឺថាក្រាបព្រឹកអញ្ចឹងទៅព្រះរាជាស្មាននៅពុរិស័ទត្រូវព្រួយដួលស្រែកសបាយថាឃើញទេឃើញស្នាដៃយើងទេបាន
ពួកអាមាតទាំងអស់ចំណិតនឹងព្រះអង្គស្រ័យតែឃើញហើយព្រះអង្គបាញ់ត្រូវដីព្រះអង្គណាបរិស័ទកិច្ចរត់ភីងបរិជាកលេចមើលទៅត្រូវដីអីមរឹកដួលហើយមរឹករត់បដាយអញ្ចឹងខ្មាស់ណាពួកពលនោះរត់ដេញងងចឹងដេញបរិស័ទដេញទៅបរិស័ទរត់លឿនណាដេញទៅហើយព្រះអនន្តក្នុងកាលនោះដេញបរិស័ទហ្នឹងដេញហើយនិយាយពីរត់ទៅវាមានក្នុងព្រៃភ្នំអញ្ចឹងណាវាមានអាម្ដងមួយហ្នឹងម្ដងហ្នឹងគឺដោយសារគុំអស័យទាំងគុំអស័យដល់វងម៉ត់ទៅអារឹសដែលវាចាក់ទៅក្រោមហ្នឹងវាពុកទៅវាទៅជាម្ដងជ្រើទៅហ្មងចឹងហើយស្មៅវាគ្របគ្របដល់អញ្ចឹងពពរិស័ទធំក្លិនដឹងហ្មងដឹងថាវិមុខហ្នឹងមានម្ដងមានទឹករត់គេចបន្តិចទៅហើយព្រះជាលែងផ្លូវត្រង់ហ្មងទៀតវឹបធ្លាក់ផ្លុំក្នុងដងហើយពលស័ព្ទរត់ត្រាប់តែបាត់សំលេងដេញបាត់សំលេងដេញព្រះអង្គងាកមើលទៅស្ងាត់ឈឹងរត់តែឯងហ្នឹងហើយនឹកឃើញអូយព្រះជាដេញហើយមិនក៏បាត់តិចធ្លាក់ដងទៅត្រាប់តែកើតចិត្តអាណិតឡើងណិតដើរមកត្រឡប់ក្រោយមកឃើញណាធ្លាក់អណ្ដូងនឹងស្រែករោចនួយពោរិស័ព្ទនឹងពោលួងលោមព្រះជាទៀតណាពោលជាភាសាមនុស្សបានទេមិនមែនទូទៅគ្រប់សត្វទាំងអស់ទេនេះឧបនិស្ស័យបនបាមីរបស់ព្រះព្រមពោរិស័ព្ទនិយាយលួងលោមព្រះជាកំឲ្យភ័យហើយមិនមែនមរឹកដតីណាគឺមរឹកដែលខ្លួនឯងបាញ់ណាបាញ់យកតែមែនតេតហ្នឹងហើយដេញប៉ណ្ណឹងទៀតហើយស្រាប់តែមរឹកហ្នឹងត្រឡប់មកជួយគឺថាខ្មាស់អស់យ៉ាងហ្មងចឹងខ្មាស់ដល់សេចក្តីល្ងងខ្មាស់ដល់អាបាបខ្លួនឯងហ្នឹងដែលអត់ដឹងអីសោះចិត្តជាមនុស្សចាញ់ចិត្តស្រាប់ដល់អញ្ចឹងព្រះព្រមពោរិស័ទជួយចឹងជួយយកខ្សែយកអីតលាក់ដាក់ចុះទៅចាប់ចែងបានជួយឲ្យព្រះជាឡើងមករួចហើយនាំព្រះជាទៅដល់ទីកន្លែងស្រួលបួលហើយអត់ឲ្យអ្នកណាដឹងឃើញក្នុងរឿងនឹងទេគ្រាន់តែបានទទួលការដឹងគុណពីព្រះជាគឺព្រះជាសូមឲ្យពពរិស័ទនឹងចូលទៅកម្មព្រះនគរដើម្បីសោយរាជ្យពពរិស័ទថាយើងជាសត្វមិនទៅសោយរាជ្យទេហ្នឹងហើយប៉ុន្តែបើព្រះជាយល់ដល់ពួកយើងជាសត្វហើយព្រះជាមានការភ្ញាក់រលឹកនៅក្នុងរឿងទាំងអស់នេះសូមឲ្យព្រះអង្គខ្លួនឯងនឹងរក្សាសិលហើយនឹងប្រកាសប្រាប់មនុស្សក្នុងនគរទាំងអស់ឲ្យរក្សាសិលចុះព្រះជាព្រមហ្មងចឹងព្រមហើយយាងត្រឡប់ទៅវិញនឹងឯង
នាំពួកពលអីចូលព្រះនគរហើយគឺស្រាប់តែចេញប្រកាសឲ្យមនុស្សក្នុងនគររក្សាសិលហ្មងចឹងប្រកាសគ្រប់កន្លែងទាំងអស់ឲ្យរក្សាសិលមិនយើងជាស្ដេចក៏កាន់សិលដែរណាបានមកជួបរឿងល្អទាំងដោយសារសប្បុរសឃើញទេរឿងជួបសប្បុរសហ្នឹងគឺថាវាមានផលសំណាងអញ្ចឹងទាំងព្រឹត្តិការទាំងអស់ហ្នឹងគឺខ្លួនឯងក៏មិនអាចប្រព្រឹត្តទៅបានដែរទាំងព្រឹត្តិការចំពោះមរឹកដែលខ្លួនឯងតាមបៀតបៀនតាមសម្លាប់តាមបាញ់ហ្នឹងបែរត្រឡប់ទៅជាមកជួយខ្លួនឯងវិញគឺថាព្រឹត្តិការហ្នឹងធ្វើឲ្យព្រះអង្គភ្ញាក់រលឹកហើយគោរពសេចក្តីល្អបូជាចំពោះសេចក្តីល្អគឺសេចក្តីល្អគួរដល់ការគោរពជីវិតរបស់យើងក៏រស់ដោយសារសេចក្តីល្អគាត់ហ្នឹងឆ្លាក់ដល់ជីវិតណាដែលរួចរស់មកបានហ្នឹងដោយសារសេចក្តីល្អហ្នឹងឡើងខ្លួនឯងមិនរួចទេមានជំរឿជ្រៅទៅក្នុងមណ្ឌបហ្នឹងហើយមានទាំងទឹកទៀតណាហើយមានអីឡើងមករួចបានប៉ុន្តែដោយគុណគឺសេចក្តីល្អហ្នឹងហើយសេចក្តីល្អហ្នឹងមិនមែនល្អធម្មតាទេណាចឹងថ្នាក់ដល់ទៅថាមិនប្រទូសចំពោះអ្នកដែលប្រទូសនឹងខ្លួនហើយមានចិត្តជួយអញ្ចឹងហ្នឹងណាបានមានសិលប្រកបប្រកាសឲ្យប្រជានុរាស្ត្រព្រះអង្គទាំងអស់មានសិលឲ្យពេលមួយនៅក្នុងទីស្ងាត់ក្នុងដលាបន្ទុំព្រះអង្គនឹងពេលចិត្តភ្លឺនឹងឯងក៏បានឧបទានណាក្នុងបីដកនឹងចាប់ពីកន្លែងនឹងមកណារឿងបាញ់មិញដើមមកអីហ្នឹងក្នុងព្រះអត្តកថាបីដកនឹងចាប់ត្រង់ដែលថាព្រះបាទព្រហ្មទត្តបន្លឺឧបទានថាបុរសជាបណ្ឌិតត្រូវតែប្រាថ្នាមិនកបីលឿយណាយទេអាត្មាអញឃើញខ្លួនសម្រេចដោយសេចក្តីប្រាថ្នាបុរសជាបណ្ឌិតត្រូវតែប្រាថ្នាមិនកបីលឿយណាយទេអាត្មាអញឃើញខ្លួនដែលគេស្រង់អំពីទឹកមកលើកោបុរសជាបណ្ឌិតត្រូវតែព្យាយាមមិនកបីលឿយណាយទេអាត្មាអញឃើញខ្លួនសម្រេចដោយសេចក្តីប្រាថ្នាបុរសជាបណ្ឌិតត្រូវតែព្យាយាមមិនកបីលឿយណាយទេអាត្មាអញឃើញខ្លួនដែលសរភមរឹកស្រង់អំពីទឹកមកលើកោបនរជនដែលប្រកបដោយប្រាជ្ញាសូមបីដល់នៅសេចក្តីទុកក៏មិនកាត់បង់នៅសេចក្តីប៉ុនប៉ងដើម្បីឲ្យបានសុខព្រោះថាផស្សៈទាំងឡាយមានច្រើនមិនជាប្រយោជន៍ក៏មានជាប្រយោជន៍ក៏មានពួកជនអ្នកមិនត្រេះរិះរមែងចូលទៅរកសេចក្តីស្លាប់ហេតុដែលយើងមិនបានគិតក៏ប្រែជាមានហេតុដែលយើងបានគិតហើយក៏ប្រែជាវិនាសទៅវិញភោគៈទាំងឡាយរបស់បរោះក្តីស្ត្រីក្តីមិនមែនសម្រាប់មកអំពីការគិតឡើយនឹងឧទានរបស់ព្រះអង្គគឺព្រះអង្គឧទាននឹងដូចសម្ដែងរឿងរ៉ាវដែលព្រះអង្គដេញមរឹកធ្លាក់ដំងខ្លួនឯងនឹងអញ្ចឹងហើយព្រះអង្គបានប្រកាសដែលជាចុងក្រោយនេះច្បាស់លាស់ត្រង់ដែលថាហេតុដែលយើងមិនបានគិតក៏ប្រែជាមានគឺមិនបានគិតនឹងមិនបានគិតថានឹងត្រូវធ្លាក់អណ្ដូងនឹងជួបគ្រោះថ្នាក់នឹងក៏ប៉ុន្តែហេតុដែលយើងបានគិតប្រែជាវិនាសទៅវិញគឺការដែលយើងគិតដើម្បីនឹងបាញ់មរឹកអីអីនឹងយកស្នាដៃអីអីដើម្បីថាយើងនឹងឯងពូកែអីអីហ្នឹងណាអាហ្នឹងគឺមិនបានសម្រេចដោយសេចក្តីប្រាថ្នាទេណាហើយ
គំនិតដើម្បីនឹងអួតអាងទាំងអស់នឹងក៏វិនិច្ឆ័យអស់ទៅភោគៈទាំងឡាយរបស់បរិសុទ្ធត្រីមិនមែនសម្រាប់មកពីការគិតទេក៏ប៉ុន្តែព្រោះសេចក្តីជាយាមដែលព្រះអង្គសម្ដែងទីខាងដើមហ្នឹងគឺចង់បញ្ជាក់ថាអ្វីវាខុសអំពីគំនិតដែលយើងគិតណាក៏ប៉ុន្តែត្រូវប្រកបទៅដោយសេចក្តីជាយាមជាហេតុនៃសេចក្តីសម្រាប់ហ្នឹងគឺឧទានរបស់ព្រះអង្គចង់បញ្ជាក់សេចក្តីអញ្ចឹងគឺក្នុងការដែលព្រះអង្គបានជ្រួតជ្រាបអំពីសេចក្តីជាយាមជ្រួតជ្រាបអំពីគុណនៃសេចក្តីល្អគឺថាវាមិនមែនអ្វីសម្រាប់ពីការគិតទេគឺសម្រាប់អំពីការធ្វើសម្រាប់ពីសេចក្តីប្រឹងប្រែងជាយាមហ្នឹងណាគឺព្រះអង្គបានពោលបានឧទាននៅសេចក្តីទាំងអស់ហ្នឹងឯងចឹងគឺថាកបីជាយាមហើយមានឆន្ទៈដែលជាហេតុនៃសេចក្តីជាយាមហ្នឹងកុំឲ្យខ្ជិលកុំឲ្យនឿយណាយពីព្រោះព្រះអង្គបានដឹងរឿងដែលព្រះអង្គធ្លាក់អណ្ដូងហ្នឹងហើយបានរឹកហ្នឹងស្រង់ព្រះអង្គពីទឹកមកហ្នឹងគឺសឹកតែប្រព្រឹត្តទៅដោយភាពជាក់ស្ដែងមិនជារឿងបន់ស្រន់បួងសួងមិនមែនជារឿងអ្វីដតេដែលខុសអំពីអំពើដែលធ្វើទេគឺថាតេតងទៅនឹងអំពើដែលសរភមរឹកនឹងបានជួយព្រះអង្គអីនឹងគឺថាជាស្ដែងចឹងព្រះអង្គឃើញច្បាស់អំពីប្រយោជន៍សម្រាប់អំពីការងារដែលធ្វើយើងធ្វើនៅកិច្ចការងារជាប្រយោជន៍ដល់ខ្លួនឯងធ្វើនៅកិច្ចការងារជាប្រយោជន៍ជួយដល់អ្នកដទៃគឺថាអ្វីសម្រាប់មកពីការងារដែលយើងធ្វើនឹងឯងចឹងគឺព្រះអង្គបានឃើញច្បាស់អំពីកិច្ចការងារដែលប្រព្រឹត្តទៅនឹងឯងជាការងារមានប្រយោជន៍ជាការងារជាកុសលគឺអាគំនិតដែលគិតបៀតបៀនសត្វអីហ្នឹងគឺថាមិនយកជាការងារដែលនាំមកនៅប្រយោជន៍នាំមកនៅសេចក្តីសុខចំពោះព្រះអង្គឬក៏ចំពោះអ្នកដទៃទេគឺលះបង់នៅអាកិច្ចការងារដែលបៀតបៀនដល់ខ្លួនឯងបៀតបៀនដល់អ្នកដទៃហ្នឹងតែគំត្រួនៅកិច្ចការងារជាប្រយោជន៍ដល់ខ្លួនឯងនិងជាប្រយោជន៍ដល់អ្នកដទៃត្រូវមានឆន្ទៈក្នុងកិច្ចការងារនិងប្រឹងប្រែងជាយាមដូចដែលយើងមានរឿងរ៉ាវដែលមរឹកបានស្រង់ឲ្យរួចចេញពីអណ្ដូងនឹងឯងហើយក្នុងកាលហ្នឹងព្រះសិរីបុត្រដែលជាប្រោហិតហ្នឹងបានទៅគាល់ព្រះអង្គនៅពេលចិត្តភ្លឺហ្នឹងឮឧទានទាំងអស់ហ្នឹងគិតទៅដឹងរឿងហ្មងទាំងដឹងរឿងថាព្រះអង្គនឹងឯងយ៉ាងម៉េចយ៉ាងម៉េចហ្នឹងណាហ្នឹងឯងក៏បានគោះវាទៅព្រះអង្គសួរថាណាទៅទូលព្រះបង្គំប្រោហិតហើយក៏បើកទ្វារចូលទៅហើយក៏បានដូចថាប្រណិប័តព្រះជាហើយក៏បានពោលថាទូលព្រះបង្គំនឹងបានដឹងរឿងព្រះអង្គទ្រង់ទៅណាបាញ់សត្វនឹងហើយត្រូវដេញមរឹកហើយព្រះអង្គត្រូវធ្លាក់អណ្ដូងហើយមរឹកនឹងបានជួយស្រង់ព្រះអង្គហើយព្រះជានឹងភ្ញាក់កញ្ញាហ្មងទៀតពីព្រោះអត់មានដំណាដឹងរឿងនឹងទាំងអស់ណាហើយហេតុអីបានជាប្រោហិតនឹងដឹងហ្នឹងណា
ព្រះហិតនឹងបានក្រាបទូលព្រះអង្គថាពីដើមព្រះអង្គគឺថាបានដេញជាប់ទៅតាមសរភមរិទ្ធក្នុងដងភ្នំព្រះអង្គបានរស់រួចពីជន់ដោយសារសេចក្តីព្យាយាមរបស់សរភមរិទ្ធដែលមានចិត្តមិនរួញរានឹងឯងសរភមរិទ្ធណាធ្វើនៅការប្រតោងថ្មបានស្រង់ព្រះអង្គឡើងអំពីរណ្ដៅដែលមិនងាយឡើងរួចហើយបានដោះព្រះអង្គដែលដល់នៅសេចក្តីទុក្ខឲ្យរួចអំពីមាត់នៃសេចក្តីស្លាប់ព្រះអង្គបានពន្យល់សរសើរសរភមរិទ្ធដែលជាសត្វមានចិត្តមិនរួញរានោះឯងបានព្រះជាត្រាស់ថាក្នុងពេលនោះអ្នកឯងបាននៅក្នុងទីនោះដែរឬឬក៏នរណាមួយមកប្រាប់ដំណើរនោះដល់អ្នកឬក៏អ្នកជាបុគ្គលមានដំបូលគឺកិលេសនឹងឯងបើកហើយជាអ្នកឃើញហេតុសពគ្រប់មនាលព្រាមអ្នកមានញាណដ៏មានកម្លាំងឃ្លាវខ្លាឬចង់ថាពេលហ្នឹងអ្នកឯងនៅណានៅទីហ្នឹងអាមិនគឺយើងអត់ដឹងហើយឬក៏នរណាមួយប្រាប់ព្រាមឬក៏ព្រាមនឹងឯងមានសັບវិញ្ញុតញាណដឹងរឿងទាំងអស់ហ្នឹងបានប្រាប់ហេតុហ្នឹងទូលព្រះអង្គថាក្នុងពេលនោះទូលព្រះបង្គំជាខ្ញុំមិនបាននៅក្នុងព្រៃនោះទេហើយក៏អត់មាននរណាមួយប្រាប់ដំណើរនោះដល់ទូលព្រះបង្គំជាខ្ញុំដែរបើពេតព្រះជានិន្ទៈអ្នកប្រាជ្ញទាំងឡាយតែងពិចារណាសេចក្តីនៃបទនៃបកេថានិងសភាសិតទាំងឡាយនោះគឺបានប្រកាសសេចក្តីនឹងគឺថាអ្នកប្រាជ្ញទាំងឡាយពិចារណាសេចក្តីបទនៃបកេថាឬក៏សភាសិតទាំងឡាយដែលព្រះអង្គទ្រង់ឧទានមុននេះអំបញ្ញមិនហ្នឹងគឺទូវេបង្គំនឹងគឺបានពិចារណាសេចក្តីដឹងដំណើររបស់ព្រះអង្គសព្វគ្រប់អញ្ចឹងនឹងគឺបានរាជានឹងសរសើរប្រោហិតដែលជាអ្នកប្រទៀននៅអវាទពធัวផ្សេងផ្សេងដល់ព្រះអង្គណារាជាគឺបានមកជាព្រះអានន្ទហ្នឹងណាណាហើយប្រោហិតដែលបានមកជាព្រះសិរីបុត្រហ្នឹងហើយក្នុងកាលនោះក្រោយមកហ្នឹងរាជាក៏ព្រះអង្គចូលចិត្តក្នុងរឿងបាញ់ព្រួយហ្នឹងប៉ុន្តែមិនមែនទៅបាញ់សត្វទៀតទេក៏បបួលប្រោហិតអីអីហ្នឹងទៅបាញ់តម្រង់ទៅលើចំណុចអីមួយដើម្បីឲ្យត្រង់ហ្នឹងគឺថាលេងកីឡាបាញ់ព្រួយហ្នឹងឯងនរណាបាញ់ត្រង់ជាងអីអីហ្នឹងហើយក្នុងកាលនោះក៏អិនចឹងណាគឺមានបំណងចង់ឲ្យព្រះជាប្រកាសគុណរបស់ព្រះបរមពុរិស័ទហ្នឹងហើយមកអំពីអីបានជាព្រះអិននឹងបានជ្រាបរឿងហ្នឹងថាមកអំពីព្រះអង្គពិចារណាមើលទៅស្រាប់តែទេវបុត្រហ្នឹងក៏ច្រើនទេពធីតាក៏កាន់តែច្រើនច្រើនឡើងច្រើនឡើងក្នុងឋានព្រះអង្គយីមិនក៏ទេវបុត្រទេពធីតាមកកើតច្រើនម្ល៉េះពិចារណាមើលមកក្នុងដែនដីមនុស្សថាអូនៅឯដែនដីមនុស្សហ្នឹងគឺព្រះរាជាបានត្រាស់បង្កប់ឲ្យមនុស្សកម្មសិលណាដោយអំណាចនៃការកម្មសិលហ្នឹងថាបានជាមកជាទេវបុត្រទេពធីតាច្រើនដល់ចឹងទៅថាព្រះរាជាមិនបានជាប្រកាសឲ្យពពួកជនទាំងឡាយកម្មសិលបានដឹងរឿងមរឹកព្រះបរមពុរិស័ទហ្នឹងហើយព្រះរាជាអត់តាមបានប្រកាស
រឿងនឹងប្រកាសគុណព្រះបរមពុរិស័ទនឹងតែអញ្ចឹងព្រះអិនជ្រះថ្លានឹងដើមរឿងដែលកើតមកពីគុណរបស់ព្រះបរមពុរិស័ទនេះចង់ឲ្យព្រះរាជាប្រកាសទូទៅក្នុងព្រះនគរហ្នឹងអញ្ចឹងក្នុងកាលនោះក៏បាននិមិត្តជាមរឹកមកនៅពាំងពីមុខព្រួញដែលព្រះរាជាលើកព្រួញឡើងដើម្បីបាញ់នឹងឯងហ្នឹងឯងហើយរបរាជាឃើញមរឹកនឹងឯងក៏កាំងហ្មងតែអត់បាញ់ហើយតែអិនក៏បានជ្រែកចូលក្នុងសរីរៈនៃប្រោហិតហើយក៏ពោលណាគឺថាពាក្យរបស់ព្រះអិនណាប៉ុន្តែមើលទៅដូចជាប្រោហិតអ្នកពោលអញ្ចឹងព្រះអង្គផ្ទុកព្រះទម្រង់កម្មសមានស្លាបកន្ទុយជាគ្រឿងសម្លាប់នៅបកុលដតីដោយសេចក្តីជាយាមអៃដោព្រះទម្រង់កៅតនហើយនៅអលឯកអ្វីទៀតចូលឲ្យព្រះទម្រង់កម្មសដែលព្រះអង្គបាញ់ទៅហើយសម្លាប់សរភមរឹកឲ្យឆាប់ទៅបបិទ្ធមហារាជមានប្រាជ្ញាដ៏ប្រសើរព្រោះសរភមរឹកនោះនឹងបានជាក្រយាស្ងោយរបស់ព្រះរាជាគឺព្រះអិននឹងនិមិត្តជារូបរាងសរភមរឹកនឹងឯងចឹងមកពាំងនៅពីមុខនឹងណាហើយព្រះអិននឹងពោលថាឲ្យបាញ់ទៅបាញ់សរភមរឹកនឹងទៅព្រោះជាក្រយាស្ងោយរបស់ព្រះរាជាបានព្រះរាជាថាមនីលព្រាមយើងដឹងថាសរភមរឹកនោះជាកយាស្ងោយរបស់ក្សត្រពិតមែនហើយតែយើងគោរពគុណដែលសរភមរឹកធ្វើហើយក្នុងកាលមុនហេតុនោះយើងមិនសម្លាប់សរភមរឹកទេប្រកាសអញ្ចឹងណាហ្នឹងហើយថាជនទាំងឡាយដែលទៅជាមួយព្រះរាជាអីហ្នឹងបានឮសេចក្តីហ្នឹងទៀតដឹងរឿងហ្នឹងហើយសកទេវរាជថែមទៀតបបិទ្ធមហារាជនោះមិនមែនជាសរភមរឹកទេនោះជាប្រអិនជាធំជាងអសលបបិទ្ធព្រះអង្គជាធំជាងមនុស្សព្រះអង្គសម្លាប់ប្រអិននោះហើយគឺព្រះអង្គបានជាស្ដេចនៃទេវតាប្រអិនថែមអញ្ចឹងមកទៀតហើយសម្លាប់ទៅព្រះអង្គបានទៅជាប្រអិនហើយជាស្ដេចទេវតាហើយព្រោះអានឹងមិនមែនសរភមរឹកមែនទេនេះប្រអិនទេបបិទ្ធមហារាជបើព្រះអង្គនៅអល់ឯកក្នុងការសម្លាប់សរភមរឹកដែលជាសម្លាញ់ហើយបបិទ្ធព្រះអង្គដ៏ប្រសើរដោយការព្យាយាមជាងនរជនព្រះអង្គព្រមទាំងព្រះរាជបុត្រព្រះរាជទេពីនឹងធ្លាក់ទៅក្នុងវេតរណីនរកនៃស្ដេចយមរាជណាបានពោលថាបើព្រះអង្គមិនបានបាញ់ព្រះអិនដែលនិមិត្តជាសរភមរឹកនឹងទេព្រះអង្គព្រមទាំងអគ្គមហេសីព្រមទាំងបុត្ររបស់ព្រះអង្គនឹងធ្លាក់ទៅនរកហើយបានព្រះរាជាពោលថាយើងផងពួកអ្នកជនបទទាំងអស់ផងបុត្រាបត្រីផងអគ្គមហេសីផងពួកសម្លាញ់ផងចូលធ្លាក់ទៅក្នុងវេតរណីនរកនៃស្ដេចយមរាជចុះទោះជាធ្លាក់ក៏ដោយយើងមិនសម្លាប់សត្វដែលឲ្យជីវិតយើងទេសរភមរឹកនេះជាអ្នកឲ្យជីវិតដល់យើងដែលដល់នៅសេចក្តីលំបាកម្នាក់ឯងក្នុងព្រៃដ៏ពន្លឹកបបិទ្ធមហាព្រំយើងរលឹកដឹងនៅកិច្ចការខាងដើមបែបនោះហើយក៏បីសម្លាប់នៅមរឹកដូចម្តេចបានទៅក្នុងពេលនោះក៏អិនបានបង្ហាញខ្លួនឡើងទាំងនៅនឹងឯដល់អាកាស
ហ្នឹងហើយហើយក៏បានប្រទៀនពួតឲ្យដល់ព្រះរាជានឹងឯងបានប្រកាសថាពាក្យសម្ដីអំបញ្ញមិញអីទាំងអស់ហ្នឹងគឺទូភេសង្គមជាប៉ាអិនពោលចំពោះព្រះរាជាហ្នឹងអញ្ចឹងគឺជាប៉ាអិនបានពោលដើម្បីសាកល្បងព្រះអង្គផងហើយនឹងដើម្បីឲ្យព្រះអង្គហ្នឹងប្រកាសគុណសារភមរិទ្ធនឹងផងហើយប៉ាអិនហ្នឹងក៏បានពោលបន្តទៅថាសូមព្រះអង្គជាអ្នកញាំងមិត្តឲ្យត្រេកអរគង់ប្រជញ្ញនៅអស់កាលដ៏យូរអង្វែងចុះសូមព្រះអង្គសោយរាជសម្បត្តិនេះក្នុងធម្មគុណសូមឲ្យពួកនាងនារីចោមរោមហើយត្រេកអរក្នុងដែនរបស់ព្រះអង្គចុះដូចជាវាសវៈត្រេកអរក្នុងឋានតាវតឹងព្រះអង្គជាបុគ្គលមិនក្រោតមានបហប្រតិជ្រះថ្លាជានិច្ចយកសមណៈព្រាមប្រកបដោយធัวទាំងអស់ជាភៀវព្រះអង្គគួគេសូមបានឲ្យទៀននឹងប្រើប្រាស់ខ្លួនឯងតាមសំគួរសត្វលោកមិនទេដៀលបានសូមព្រះអង្គទៅកើតនៅក្នុងស្ថានសួគ៌ចុះនៅពេលដែលព្រះអង្គអស់ពីជន់ទៅនោះនឹងជាពូរបស់ព្រះអិនចឹងបានព្រះរាមាណវភាព្រះអង្គក៏បានប្រជុំជាដករឿងរ៉ាវហ្នឹងដោយដែលខ្ញុំកណាបានប្រកាសការសរជាតិនឹងសម្ដែងនៅក្នុងសាច់រឿងហ្នឹងស្រាប់ហើយចឹងកណាហើយនឹងមានសំណួរចឹងណាហ្នឹងហើយគុណចាស់បញ្ញាបច្ចោតោទាំងសាកសួរពីព្រះនិព្វានណាដែលលោកគ្រូបានសម្ដែងក្នុងកសែត340ជាបញ្ហាមួយដែលលោកម្ចាស់មួយអង្គសាកសួរលោកគ្រូសម្ដែងថាព្រះនិព្វានមិនមែនចម្រាញ់ចេញអំពីខណ្ឌ5ណាមួយនោះទេព្រះនិព្វានមិនមែនដូចជាប្រេងដូងដែលគេចម្រាញ់ចេញពីដូងដូច្នោះទេគឺថាព្រះនិព្វានជាអសង្កតធាតុដែលជាអារម្មណ៍របស់មេគញ្ញានិងផលញ្ញានហើយក្នុងព្រះនិព្វានមិនមានផលញ្ញានអ្វីណាមួយនៅសោយសុខក្នុងទីនោះទេហើយសូមលោកគ្រូជួយបញ្យល់បន្ថែមត្រង់ព្រះនិព្វានជាអារម្មណ៍តែមិនមានអារម្មណ៍ចឹងហ្នឹងហើយព្រោះព្រះនិព្វានគឺជាអារម្មណ៍របស់មេគញ្ញានផលញ្ញាននិងបច្ចវេគណញ្ញានណាតាំងពីកោតភូញានមកហ្នឹងហើយប៉ុន្តែព្រះនិព្វាននឹងមិនមែនជាចិត្តជាទស្សៈអីដែលនឹងដឹងអារម្មណ៍ទេពីព្រោះអ្វីដែលដឹងនៅអារម្មណ៍គឺមានតែចិត្តនិងចេតសិកប៉ុណ្ណោះណាដូច្នេះព្រះនិព្វានដែលមានឈ្មោះថានាមវាខុសអំពីនាមដែលជាចិត្តចេតសិកចិត្តចេតសិកជានាមដោយអត្ថបង្អោនទៅដឹងអារម្មណ៍តែព្រះនិព្វានជានាមមិនមែនបានដីថាបង្អោនទៅដឹងអារម្មណ៍ហើយក៏មិនមែនក្នុងសេចក្តីក្រំតែយើងថានាមព្រោះមិនមែនរូបមែនទេបើអរូបាធម្មាពួកធัวជាអរូបគឺមិនមែនរូបអានឹងយើងឆ្លើយប៉ុណ្្នឹងបានតែដល់ទៅពាក្យថានាមគឺយើងមិនអាចឆ្លើយថានាមព្រោះមិនមែនរូបមិនបានទេប៉ុណ្្នឹងយើងត្រូវបញ្ជាក់ដល់ចិត្តចេតសិកបង្អោនទៅដឹងអារម្មណ៍នាមមៈប្រែទៅបង្អោននឹងឯងចំណែកនិព្វានជានាមមៈតែមិនមែនបង្អោនទៅដឹងអារម្មណ៍ទេតែជាទីបង្អោនមកនៃធัวដែលប្រសិជ្ជៈទុះដែលមានព្រះនិព្វាននឹងជាអរមណាធិបតីហ្នឹងហើយក្នុងសេចក្តីប៉ុណ្ណឹងទៀតហើយគុណចាស់ក៏បានសាកសួរវិជ្ជាចំក្រោយថាលោកគ្រូសំដែងសិលមិញថាកិលេសរបស់អ្នកដតីនិងអកុសលវិបាក
ជាឧបសគ្គនាំឲ្យបោះបង់ចោលនៅសេចក្តីល្អតើមានសេចក្តីពិសដាយ៉ាងណាអាហ្នឹងគឺតកតងនឹងការដែលយើងទន់ខ្សោយចឹងគណាព្រោះជីវិតដែលយើងរស់នៅវាតកតងទៅនឹងកិលេសរបស់អ្នកដទៃហើយក៏វាជាអកុសលវិបាករបស់យើងអញ្ចឹងដែលវាត្រូវជួបឲ្យអ្នកដទៃប្រព្រឹត្តនៅអំពើអ្វីៗទៅតាមអំណាចនៃកិលេសជាការខុសឆ្គងរបស់អ្នកដទៃនឹងដោយពិតបានជាមានការប្រព្រឹត្តដោយកាយឬដោយវាចាមកចំពោះព្រះគុណម្ចាស់ទេហោះអញ្ចឹងប៉ុន្តែវាតកតងនឹងអកុសលវិបាករបស់គុណម្ចាស់ហ្នឹងឯងអាហ្នឹងរឿងហ្នឹងពិតណាស់វាជារឿងដែលអកុសលវិបាកហ្នឹងត្រូវគ្នានឹងអកុសលចិត្តរបស់អ្នកដទៃទេចឹងគឺថាអកុសលកម្មមេណានីមួយដែលបានធ្វើហើយនឹងត្រូវឲ្យមានជាអកុសលវិបាកនឹងឯងមិនមែនថាអ្នករតីដែលធ្វើអ្វីៗនឹងមិនមែនបាបពីព្រោះអានេះវាជាផលបាបរបស់យើងវាមិនមែនចឹងទេផលបាបហើយប៉ុន្តែអ្នករតីដែលប្រព្រឹត្តមកលើយើងនឹងគឺនៅតែជាបាបកម្មអញ្ចឹងបើឧទាហរណ៍ថាពួកចោលទៅសម្លាប់ព្រះមហាមោគ្គលានហ្នឹងអានឹងព្រះមហាមុគលានទទួលអកុសលវិបាកប៉ុន្តែមិនមែនចោលនឹងអត់បាបពីណាត្រូវអនន្តរយកម្មទៀតបាបជាចតុធ្វើឃាតប្របីដាតែមកពីប្របីដាមានអកុសលកម្មដែលធ្វើហើយត្រូវឲ្យផលអញ្ចឹងបាបជាចតុអត់បាបទេឬត្រូវអនន្តរយកម្មអានឹងគឺចំពោះឧបសគ្គនៃជីវិតដែលតាក់ទងនឹងកិលេសរបស់អ្នករតីហើយនឹងអកុសលវិបាករបស់យើងនឹងឯងហើយបើយើងទន់ខ្សោយទេយើងអាចប្រព្រឹត្តធ្វើនៅបាបកម្មផ្សេងៗដើម្បីទុកទល់តតាំងអីទៅជាមួយនឹងអ្នករតីនឹងជាការបន្ទោសតបជាការក្រោតតបអញ្ចឹងទៅអានឹងវាជាចំណុចទន់ខ្សោយនៃបញ្ញានឹងឯងចឹងអានឹងក្នុងសេចក្តីដែលរៀបរាប់ពីម្សិលមិញហើយនឹងប្រធានគុណចាស់ថែមប៉ុណ្ណឹងចឹងព្រោះត្រូវទៅវត្តពុទ្ធតាឲ្យគុណចាស់ព្រះអង្គពនាមយឿនផល្លាទាំងគង់នៅវត្តសវណ្ណបទុមគុណចាស់សួរពីអត្តហេតសម្បត្តិសេចក្តីដល់ព្រមដើម្បីប្រយោជន៍ខ្លួនបរហេតបរិបត្តិដើម្បីប្រយោជន៍អ្នកដទៃទាំងពីរនេះមានន័យយ៉ាងណាសូមលោកគ្រូជួយពន្យល់កន្លែងមួយដែលថាមាន3គឺករណាគុណវិសុទ្ធិគុណនិងបញ្ញាគុណនឹងជាគុណរបស់ព្រះសម្មាសម្ពុទ្ធនឹងមាន2ផងមាន3ផងអញ្ចឹងតើខុសគ្នាយ៉ាងម៉េចនឹងគឺដូចគ្នាទេទាំងកាលណាបើចែកជា3ក៏រាប់3ទៅចែកលើស3ទៅទៀតដល់ទៅ9ឬក៏10អញ្ចឹងទៅហ្នឹងឯង9គឺរាប់ពុទ្ធគុណអនុត្តរោបរិសតមិសារថិនឹងចូលគ្នាប៉ុន្តែ10ចែកអនុត្តរោនឹងផ្សេងបរិសតមិសារថិនឹងហើយនៅក្នុង3នេះគឺថាករណាគុណនេះគឺជាគុណចំពោះសពសត្វហើយអានឹងចូលនៅក្នុងបរហិតគុណហើយឯចំណែកវិសុទ្ធិគុណនិងបញ្ញាគុណនេះគឺថាជាអត្តឯតគុណរបស់ព្រះអង្គក៏មានហើយនឹងជាបរឯតគុណគឺជាគុណទៅរកសត្វលោកនឹងក៏មានដូចជាវិសុទ្ធិគុណអញ្ចឹងគឺគុណផ្ទាល់របស់ព្រះអង្គដែលបរិសុទ្ធក្នុងបតីប៉ុន្តែព្រោះសេចក្តីបរិសុទ្ធនឹងក៏បានទៅជាគុណមានប្រយោជន៍ដល់សពសត្វទាំងអស់ដែលធ្វើឲ្យសពសត្វនឹងជ្រះថ្លាចំពោះព្រះអង្គហើយក៏សម្រេចបាននៅបុណ្យកុសលឬក៏បានចូលមកដើម្បីស្ដាប់ឱវាទរបស់ព្រះអង្គព្រោះព្រះអង្គបរិសុទ្ធ
ឬក៏បញ្ញាគុណនឹងក៏ជាគុណរបស់ព្រះអង្គដែលធ្វើឲ្យព្រះអង្គនឹងបានដល់នៅសេចក្តីបរិសុទ្ធហើយក៏ព្រោះតែបញ្ញានឹងឯងធ្វើឲ្យបានជាប្រយោជន៍ដល់សត្វសត្វអញ្ចឹងវានៅតែក្នុងអត្តហេតគុណហើយនឹងបរិហេតគុណនឹងឯងចឹងគឺថាគុណផ្ទាល់ព្រះអង្គហើយនឹងគុណដល់សត្វសត្វនឹងគ្រាន់តែថាចែកទៅជាច្រើនអញ្ចឹងទៅណាគុណចាស់ចឹងនឹងឯងហើយចំណែកជំនួមួយទៀតរបស់បាសកទេមប៊ុនថនទាំងបានមកស្ដាប់ធម៌លោកគ្រូ2ឆ្នាំអីហ្នឹងហើយហើយសាកសួរលោកគ្រូណាមពីរឿងកម្មដោយកាយវិជាចិត្តក្នុងកាលទាំង3អតីតបច្ចុប្បន្នអនាគតហើយក៏ត្រូវមានវិបាកកម្មជាផលបើដូច្នោះខ្ញុំបាទមានជំនួថាបថុជនជាបុគ្គលអធុរហ្នឹងណាគឺអត់ធួណារស់នៅក្នុងបច្ចុប្បន្នជាតិដែលជាបុគ្គលរស់នៅក្នុងប្រទេសមិនសមគួរមិនបានសាកគប់សប្បុរសចម្រើនទៅដោយនិវរណធួអត់មានទានអត់មានសិលអត់មានសមាធិជាបុគ្គលដែលខ្ជិលច្រអូសមានធួប្រមាថហើយលក្ខនឹងលក្ខហើយនឹងពួកជនដែលមានលក្ខណៈសម្បត្តិផ្ទុយពីការរៀបរាប់ខាងលើនេះតើជាវិបាកកម្មពីអតីតតែម្យ៉ាងឬក៏ជាកិរិយាណាដតីផ្សេងទៀតជាបច្ច័យនៅក្នុងបច្ចុប្បន្នជាតិបើសិនបើបច្ចុប្បន្នជាតិបុគ្គលអធុរនោះទទួលរងនៅវិបាកកម្មអកុសលបែបហ្នឹងខ្ញុំបាទយល់ថាបុគ្គលនោះនឹងត្រូវសាងអកុសលកម្មច្រើនថែមជាបន្តទៀតមិនខាននៅក្នុងបច្ចុប្បន្នជាតិនឹងក៏មានវិបាកកម្មអកុសលណាឬណាកម្មតែអាក្រក់ធ្ងន់ធ្ងរថែមទៅទៀតក្នុងអនាគតជាតិតើយ៉ាងដូច្នេះដែរឬទេតើមានវិធីឯណាអាចជួយសង្គ្រោះស្រោចស្រង់បុគ្គលអធម៌នោះបានបើនោះជាវិបាកកម្មអកុសលពីអតីតជាតិប៉ុន្តែផ្ទុយទៅវិញបើសិនបើបច្ចុប្បន្នជាតិមានហេតុបច្ច័យណាមួយអាចនាំទៅដល់ការអាចជំនួសជននោះបានតើដោយរបៀបណាហ្នឹងគឺថារឿងវដ្តសង្សារហ្នឹងវាតាក់ទងវិបាករបស់កម្មហ្នឹងមកចំណែកហើយចឹងប៉ុន្តែវាមិនមែនជារឿងដែលវិបាកកម្មហ្នឹងចេះតែឲ្យលិចលង់ទៅក្នុងអកុសលកម្មទេហ្នឹងឯងចាស់សំណួរហ្នឹងចង់បញ្ជាក់ថាបើវានៅលើវិបាកកម្មនឹងធ្វើឲ្យមនុស្សនឹងអត់ទៀនអត់សិលធ្វើឲ្យមនុស្សនឹងឯងអត់បានខ្សែគប់សប្បុរសមិនបានស្ដាប់ធัวអីអញ្ចឹងតាកទួងនឹងការដែលកើតមកក្នុងប្រទេសអីអីអញ្ចឹងអានឹងវាចេះតែអាប់អោនទៅអានឹងក៏វាតាកទួងដែរទាំងរឿងតោកនៃវដ្តសង្សារប៉ុន្តែវាមិនមែនថាត្រូវតែអញ្ចឹងទៅទេវាអាចថាមានឱកាសសំខាន់គឺថាការដែលចេះពិចារណាដោយសពគ្រប់ទាំងអស់វាដូចជាអ្នកដែលកើតមកនៅក្នុងប្រទេសដែលអត់កាន់ពុទ្ធសាសនាក៏ប៉ុន្តែអាចនឹងចេះពិចារណាមើលហេតុផលតាមសេចក្តីពិតហើយពិនិត្យមើលសាសនានៅក្នុងโลกនេះតាមរយៈសិភើតាមរយៈការផ្សព្វផ្សាយអីទៅលំទៅលែងណាមើលនៅប្រទេសណាស្រុកណាក៏បានដែរពិតមែនតែប្រទេសនឹងមិនកាន់ពុទ្ធសាសនាប៉ុន្តែតាមរយៈធម៌អាគឺថាមានទៅតាមភាសាដែលយើងអាចស្ដាប់បានជាភាសាអន្តរជាតិអីអីហ្នឹងអញ្ចឹងគឺថាការប្រឹងប្រែងនឹងអាចមានអាចធ្វើឲ្យជ្រាបថ្លាក្នុងពុទ្ធសាសនាអាចមកបួសមកសិក្សារៀនសូត្រអីអញ្ចឹងទៅបានអញ្ចឹងប៉ុន្តែជាការ
ក្រដែរទេណាតិចទេចឹងពីព្រោះរឿងសង្គមបរិយាកាសហ្នឹងនៅក្នុងប្រទេសហ្នឹងវាធ្វើឲ្យវត្តសង្សារហ្នឹងប្រព្រឹត្តទៅវែងឆ្ងាយរបៀបហ្នឹងចឹងបានជាការមករំលឹកដល់ពុទ្ធបរិស័ទយើងទៀតបានកើតនៅក្នុងប្រទេសដ៏សំគួរហើយត្រូវតែសង្វេគតក់ស្លឹកចំពោះសេចក្តីលងងដែលក្នុងវត្តសង្សារដោយសារតែថានៅក្នុងប្រទេសដែលមិនសំគួរឬក៏ថានៅក្នុងប្រទេសដែលសំគួរហើយតែបែរទៅជាសែកគប់ជាមួយអសប្បុរសដោយប្រការផ្សេងផ្សេងនឹងឯងចឹងដូច្នេះធ្វើឲ្យយើងឥឡូវហ្នឹងខ្លួនយើងហ្នឹងចឹងប្រឹងប្រែងជាយាមឲ្យមែនទែនដែលបានកើតក្នុងប្រទេសដែលសំគួរមានឱកាសល្អសែកគប់សប្បុរសបានស្ដាប់ធម៌របស់ព្រះពុទ្ធយ៉ាងនេះនឹងឯងហើយរឿងអ្វីអ្វីទៀតទោះជាយើងគិតមិនតន់យល់ក៏ដោយក៏ប៉ុន្តែសូមឲ្យអ្នកឆ្ងល់ជ្រាបថាអ្វីអ្វីសុទ្ធតែជាការពិតរបស់លោកនេះវាជារឿងវដ្តសង្សារទៀតគ្មានស្អីដែលមិនមែនជាការពិតគ្មានអ្វីដែលអយុត្តិធម៌សម្រាប់ឲ្យយើងកើតទុក្ខមិនសុខចិត្តសង្ស័យទេប៉ុន្តែវាជាការពិតនៃវដ្តសង្សារវាជាទុក្ខសច្ចៈឬក៏ជាលោកសមុទ្ទយៈវាជារឿងដែលលំបាកលំបិនក្នុងវដ្តសង្សារចឹងបានគុណតម្លៃអស្ចារ្យនៃព្រះពុទ្ធសាសនាឬក៏ការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធនេះឯងទាំងដែលយើងបានមកជួបហើយជាការក្រណាស់ដែលយើងត្រូវតែប្រឹងប្រែងដើម្បីទទួលជ័យជំនះអំពីសេចក្តីល្ងង់អំពីការមិនចេះមិនដឹងរបស់យើងនឹងឯងក្រៅពីនឹងវាជាសច្ចធម៌របស់វត្តៈដែលប្រព្រឹត្តទៅជាទុក្ខសច្ចនិងសមុទ្ទយៈនឹងឯងទាំងអញ្ចឹងការសម្ដែងពធប៉ុណ្ណឹងសំគួរនៅពេលវេលាសូមអនុមោទនាទុក្ខបត្តាចៈនិនទំខាពយាមបន្តាចៈនិតភយាសោកម្មបន្តាចៈនិសោកាហន្តសម្បេបេបានិណោសូមឧទ្ទិសនៅព្រះរាជកុសលថ្វាយចំពោះសម្ដេចដែលគង់ជាធរមានសូមឲ្យមាននៅព្រះសុខមាលភាពសិរីសួស្តីដោយអំណាចនៃធម្មទាននេះសូមឲ្យសពសត្វទាំងអស់ទាំងមនុស្សទាំងអមនុស្សទាំងពពួកទេវតាប្រអិនប្រព្រំត្រេកអរអនុមោទនានៅធម្មទានព្រះពុទ្ធសាសនាក្នុងប្រទេសកម្ពុជាដោយសេចក្តីជ្រះថ្លាចរសូមអនុមោទនា